ថ្ងៃនេះម្ហូបពេលល្ងាចបងប្អូននេះម្ហូបលក្ខណៈម៉មមឯងថ្ងៃនេះខ្ញុំដុតទាទាកាប៉ាហើយលាយមួយបន្លែអ្នកនរគ្នាហើយខ្ញុំលាយជាមួយនឹងពងមាន់អ្នកនរគ្នាណាយល់រំពេលល្ងាចខ្ញុំអត់ញ៉ាំបាយទេបងប្អូនបើញ៉ាំមានតែកូនខ្ញុំឯងអ្នកញ៉ាំខ្ញុំហើយប្តីខ្ញុំហ្នឹងគឺអត់ទេខ្ញុំញ៉ាំម្ហូបខ្ញុំញ៉ាំសាច់យកហ្មងណាដោយសារតែយើងពេលល្ងាចយើងអត់ចង់ញ៉ាំបាយព្រោះអីបាយវាមានជាតិស្ករខ្ពស់ អញ្ចឹងខ្ញុំអត់ចង់ញ៉ាំបាយទេខ្ញុំញ៉ាំតែសាច់ហើយយើងញ៉ាំសាច់ហើយបន្លែអញ្ចឹងទៅសំខាន់វាវារំលាយអាហារបានល្អហើយណាមួយអឺវាជួយឲ្យយើងនឹងបត់ជើងស្រួលហើយការញ៉ាំសាច់ហើយនឹងបន្លែចូលគ្នាអញ្ចឹងណាវាងាយរំលាយអាហារពេលដែលយើងគេងទៅវានេះបងប្អូនវាអត់មានផលរំខានសម្រាប់ការប្រព័ន្ធរំលាយអាហាររបស់យើងអញ្ចឹងណាអញ្ចឹងយើងមានបន្លែហើយបន្លែបងប្អូនចង់ដាក់បន្លែប៉ុន្មានមុខក៏បានដែរនេះឃើញទេតំណងអត់អ្នកទាំងអស់គ្នាបងប្អូនចង់ដាក់បន្លែប៉ុន្មានមុខក៏បានដែរនេះ អញ្ចឹងសម្រាប់គ្រួសារខ្ញុំពេលល្ងាចគឺខ្ញុំចូលចិត្តញ៉ាំអញ្ចឹងអញ្ចឹងយើងអត់ញ៉ាំបាយទេតែបើកូនកូនខ្ញុំគាត់ញ៉ាំបាយធម្មតាអញ្ចឹងណាតែបើខ្ញុំហើយប្តីខ្ញុំគឺញ៉ាំសាច់ហើយជាមួយនឹងបន្លែយើងមានបន្លែពីរមុខយើងដាក់ពីរមុខអញ្ចឹងមកហើយយើងញ៉ាំលុយហ្មងឲ្យមុនម៉ោង5ម៉ោង6ប៉ុន្តែថ្ងៃនេះដោយសារពួកខ្ញុំរវល់រវល់ទាំងពីរអញ្ចឹងម៉ោង7:07ហើយទៅបានរៀបចំញ៉ាំអញ្ចឹងណានេះអញ្ចឹងបងប្អូនណាការញ៉ាំអាហារពេលល្ងាចសំខាន់ណាស់យើងកុំញ៉ាំពពួកដែលមានជាតិស្ករខ្ពស់ដូចជាបាយបងប្អូនដឹងហើយវាមាន កាឡូរីខ្ពស់អញ្ចឹងយើងញ៉ាំសាច់ហើយបន្លែមកហើយស្រួលវាស្រួលបាត់ជើងផងហើយវាស្រួលរំលាយអាហារពេលយប់ផងណាហើយយើងញ៉ាំហើយយើងអាចដើរកន្លះម៉ោងអីទៀតចឹងដើម្បីងាយស្រួលហើយកំលៀតពីគ្នាបាន3ម៉ោងអីយើងអាចគេងទៅអានឹងអត់មានផលប៉ះពាល់អីទេណានេះសុខភាពសំខាន់។